ពួកគេទាំងពីរអ្នកគឺពិតជាយកចិត្តគ្នាខ្លាំងមែនទែនបើការប្រយុទ្ធមិននេះកីឡាករ Kylian Mbappe បានធ្វើការ assist ឲ្យកីឡាករលីអនមេស៊ីសុទ្ធបញ្ចូលទីមួយគ្រាប់យ៉ាងអស្ចារ្យហើយជួយឲ្យក្រុមបារីសសេនហ្សេម៉ង់នឹងបានលត់លើក្រុមម៉ាក់សៃក្នុងលទ្ធផលរហូតដល់ទៅ3-0ឯណោះនាយយុបរំឡងអត្រៀតឈានចូលថ្ងៃច័ន្ទត្រូវថ្ងៃទី27ខែកុម្ភៈឆ្នាំ2023ក្រុមម្ចាស់ផ្ទះម៉ាក់សៃបានបើកទ្វារកីឡាឋានរបស់ខ្លួនទទួលស្វាគមន៍ក្រុមភ្ញៀវគឺបារីសសេនហ្សេម៉ង់នៅក្នុងការប្រកួតសប្តាហ៍ទី25នៃក្របខ័ណ្ឌលីកអងជាការពិតខ្លាំងណាស់បងប្អូននៅក្នុងការប្រកួតនោះយើងឃើញ បញ្ចប់ការប្រកួតពេញ90នាទីពួកគេអាចយកឈ្នះក្រុមម្ចាស់ផ្ទះម៉ាកសេក្នុងលទ្ធផលរហូតដល់ទៅ3-0មែនតែទៅក្នុងចំណង3គ្រាប់នោះគឺរកបានដោយកីឡាករ Kylian Mbappe ចំនួន2គ្រាប់ម្នាក់ឯងពលគឺនៅនាទីទី25និងនាទីទី55ចំណែកឯមួយគ្រាប់ទៀតគឺរកបានដោយកីឡាករ Lionel Messi នៅនាទីទី29ប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍គឺខាងបំផត់សម្រាប់អ្នកគ្រប់ត្ររបស់ក្រុម Paris Saint-Germain ក៏ដូចជាអ្នកគ្រប់ត្របាល់ទាត់នៅលើពិភពលោកតែម្ដងគឺក្នុងចំណង3គ្រាប់នោះមាន2គ្រាប់ជាគ្រាប់ ដែលកីឡាករលីអនេមេស៊ីអាចទៅឲ្យកីឡាករខីលៀនអ็มបាបេឲ្យមកក្រុមរបស់មេស៊ីនឹង ក៏ជាការអាស៊ីសរបស់អ็มបាបេទៅវិញបាទអញ្ចឹងមិនន័យថាម្នាក់ម្ដងម្នាក់ម្ដងបាទហើយបីក្រុមនេះរកបានតែពីរនាក់នេះទេហើយអាស៊ីសហ្នឹងក៏តែពីរនាក់នឹងដូចគ្នាវាពិតជាអស្ចារ្យខ្លាំងណាស់គូជិះផងដែរថាសម្រាប់ក្រុមប៉េរីសសេនហ្សេម៉ាំងមកដល់បច្ចុប្បន្ននេះពួកគេនៅតែបន្តបន្តឆចូលនៅលើកំពូលតារាងលីកអងណ៎ដែរដោយឆ្លងកាត់25ប្រកួតពួកគេឈ្នះ19ស្មើ3និងចាញ់3ហើយមាន60ពិន្ទុនៅក្នុងដៃចំណែកឯក្រុមម៉ាក់សៃវិញបាទបច្ចុប្បន្ន ហើយមាន52ពិន្ទុអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាព័ត៌មានមួយនេះរបស់ខ្ញុំបាទមានគូនបារាស៊ីបាទយើងជួបគ្នានៅព័ត៌មានកីឡាក្រោយក្រោយទៀត